សាំបានិងទុនសាយឈ្មោះលឹកវគ្គម្ចាស់របស់ប្រភពទឹក ហត់នេះទទួលទៅអីយ៉ាអីយ៉ាអាសួស្ដីតាគោអើយតាគោអានេះឯងជិះជ្រូកដើរលេងអែមមិនក៏ធ្វើមុខស្មួអញ្ចឹងវិញសម្លាញ់ហា ចៅឯងត្រូវចេញបំពេញបេសកកម្មថ្មីមួយទៀតពិបាកហើយហើយក៏ឆ្ងាយណាស់ទៀតផងណាចៅប្រុសណែត្រឡប់ក្រោយវិញភ្លាមអញថ្លង់ណាស់ម្ដងណាក៏លឺនិយាយតែពីនាងគូរីស្អីគេនោះដែរហើយពេលណាក៏អញចាញ់គេតែរហូតដល់ក្តៅតោះទៅវិញម្ដងនេះចៅត្រូវទៅឆ្ងាយពីភូមិមែនទែនហើយគឺទៅដល់ភ្នំប្រច័នឯណោះឲ្យខ្ញុំទៅធ្វើទៅលោកតាគឺទៅជួបជាងកាត់ឌីគឺជាជាតិសាសន៍មេតុយល្អិតហើយជាអ្នកជាងឯកខាងធ្វើសាច់កណាត់មួយយ៉ាងហៅថាស្បែកគ្មានរូបរាងណាស្បែកគ្មានរូបរាងឈ្មោះក៏ប្លែកខ្លាំងម្ល៉េះគង់តែដឹងពីអត្តន័យនៅពេលក្រោយទេត្រូវតែយកស្បែកនោះឲ្យបានណាយល់ហើយនៅតើធ្វើម៉េចឲ្យបានទៅដល់ភ្នំប្រច័ននោះទៅលោកតាអូងាយណាស់តើភ្នំនោះស្ថិតនៅដើមផ្លូវដែលផ្លាស់ប្ដូរពណ៌ អេអីយ៉ាអើខ្ញុំលឺអស់ហើយជួភ្នំប្រច័នជាងកាត់ដេស្បែកគ្មានរូបរាងផ្លូវផ្លាស់ប្ដូរពណ៌អើយនឹងស្អីស្អីច្រើនទៀត ឯងដឹងថាជាស្អីទេហ៎ អត់ទេមិនតាន់ដឹងដែរអើតែមិនអីទេសួរគេសួរឯងទៅគង់តែដឹងទេមាត់ជាផ្លូវតើមានអីទៅពិបាកអើយអត់បានការអីសោះយាយចាស់នេះលប់មែនតើហើយលប់ហើយថែមទាំងថ្លង់ទៀតបែបថាឯងនិយាយចិនហើយក៏មិនដឹងលប់មែនហ្មង ហើយយើងយ៉ាប់ពីដំបូងហើយនេះ អេគឺត្រីចង្វាឈ្មោះរ៉ាស្កាល់អីតានេះ គេអាចជួយប្រាប់យើងបានទេ អើគេម្នាក់នឹងមិនដែលមុខស្រស់ទេតែសាកមើលក៏សាកក្រៃលោកបានការខ្លះសាកមើលសិន អេរ៉ាស្កាល់រ៉ាស្កាល់ អីយ៉ាវាថាឲ្យឯងទៅវិញណាវាថាឯងនឹងចង់ពាំងផ្លូវវាយីអានេះចំជាឆ្លើយមែនតែន អេសួស្ដីគ្នាកំពុងតែរកឯណាសាំបាណែគ្នាចង់និយាយរឿងមួយប្រាប់ឯណាសាំបាណែកគូហួសពេលហើយអានាង អើយកំពុងតែរកនឹកផ្លូវផ្លាស់ពណ៌មិនតាន់ឃើញផងណា ពួកឯងចង់ទៅទន្លេនីលមែនទេ ទន្លេនីល អើពិតហើយអ្នកណាណាក៏ដឹងដែរថាទន្លេនីលជាផ្លូវទឹកដ៏សំខាន់របស់អាហ្វ្រិកដែរមិនធ្លាប់រៀននៅសាលាទេអាយ៉ាងម៉េចហ្នឹងហាសាំបាហើយមិនក៏ផ្លូវនឹងផ្លាស់ប្ដូរពណ៌ទៅកើតឯងជួយបញ្យល់យើងផងបានទេហ៎នោះព្រោះកន្លែងខ្លះគេហៅថាទន្លេខៀវកន្លែងខ្លះគេហៅថាទន្លេសណាដឹងទេអូអស់ចាស់ណាស់កាគូខ្ញុំមិននឹកស្មានថាឯងឆ្លាតដល់ម្លឹងសោះនេះពិតជាឆ្លាតមែនទេនេះសូមសរសើរហើយអាមិនអីទេថ្ងៃក្រោយមានបញ្ហាអីសួរខ្ញុំចោះខ្ញុំនឹងដោះស្រាយជូនណាសាំបាដោយសារកាគូមុនយើងទាំង3នាក់ដឹងថាគេត្រូវធ្វើដំណើរទៅតាមផ្លូវណាហើយពួកគេក៏នាំគ្នាចេញដំណើរភ្លាមមិនហ៊ានឯអង្គយូរទៀតទេ យើងស្គាល់ផ្លូវនេះដោយសារកាគូមែនទេ ពិតហើយ ហើយនិយាយមិនអួតទេខ្ញុំក៏ដឹងដំណើរតំណងខ្លះដែរដើមផ្លូវមានន័យថាប្រភពទន្លេនីលគឺទន្លេចេញពីទីនោះគឺបឹងវិកតូរីយ៉ាហើយគេមិនចង់មកជាមួយយើងទេដូចជាប្លែកដល់ហើយនេះ គេបានស្បត់ហើយថាគេមិនតាមដានយើងតទៅទៀតទេណា ហើយខ្ញុំដូចជាមិនຕົកចិត្តគេតតែសោះអេនៅចាំអីទៀតកូនសត្វតិចធំចាំតតែគេរុញគូតទៅបំរើគេមកឲ្យលឿនឡើងនៅចាំអីទៀតហើយតិចធំតិចធំប្រពែងញីនេះមើលមិនឃើញឯងតិចធំណោះហេអុយស្អីអញ្ចេះអាយស្អីអញ្ចេះហើយប្រឹងតិចឡើងលឹកចិត្តដល់ហើយ តែពី3ម៉ែត្រទៀតទេបើនៅខាងក្រៅនោះចាំមក មែនណាអូយម្ដងនេះលើកក្បាលតមុនតែម្ដងហើយ អើបងរុញអស់ហើយ អើយទឹកហួតអស់រលីង អានោះអើយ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  លោកជានរណាខ្ញុំឈ្មោះអូលីយ៉ូហើយខ្ញុំជាគឺជាចៅមិនក៏មិនថាទៅអើអើអ្នកកំឡោះកំលូកដៃចូលរឿងនេះវាល្អជាងណាលោកជានរណាយើងឈ្មោះលេនីខ្លាសាហាវយើងជាកំវិលហើយឯងជាអ្នកណាទៅអាល្អិតប្រាប់មើលបើសិនឆ្លើយបានល្អនោះទើបអាចរស់បានវៃ អើយយ៉ាប់ហើយពេលនេះទៅទេទៅទេសំបាទៅរវល់នឹងរឿងរបស់គេខ្ញុំឈ្មោះសាំបាហើយនេះម៉ារណានិងលក្ខីជាមិត្តរបស់ខ្ញុំយើងមកនេះល្អជាទេយើងរីករាយនឹងជួយពួកលោកបើសិនជាជួយបានណាអូល្អណាស់អ្នកកំឡោះតែមនុស្សប្រទេសជនដូចជាឯងតើអាចធ្វើអ្វីទប់ទល់នឹងពីបណ្ដាសាបានទៅហ៎ពីបណ្ដាសាមើលជុំវិញខ្លួនឯងទៅគ្មានទឹកមួយដំណក់ទេសត្វធាតុក៏ងាប់អស់រលីងបើតែយ៉ាងនេះយើងនឹងស្លាប់ទាំងអស់គ្នាជាមិនខានហើយគេជាគ្រូបាអាចារ្យត្រូវតាក់ទងនឹងព្រះជាម្ចាស់ធ្វើឲ្យមានទឹកនៅទីនេះតែគេជាមនុស្សគ្មានសមត្ថភាពអត់បានការទុកនៅក៏អត់ប្រយោជន៍អីដែរហើយលោកចង់ធ្វើអ្វីគេទៅយើងនឹងបូជារូបគេដើម្បីកុំឲ្យព្រះអាទិទេពខឹងនឹងយើងខ្លាំងពេកមែនហើយសម្លាប់ចោលទៅមែនហើយសម្លាប់ចោលទៅសម្លាប់គេចោលទៅកុំទុកវាយើងនឹងមានទឹកខ្លះដែរយើងជូនទឹកនោះទៅអស់លោកសុំទុកឱកាសឲ្យគេសិនទៅបានទេអើយអើយអើយទៅចូលអូលីយ៉ូយើងទុកពេលឯងពីថ្ងៃបើមិនកើតទេឯងត្រូវស្លាប់សាប៉ាត្រូវជួយអូលីយ៉ូក្នុងការរកទឹកឲ្យបានបើមិនបានទេគេនឹងត្រូវបូជាហើយអូលីយ៉ូពួកជាងដេមានល្អិតនោះរស់នៅណាទៅគេនៅម្ដុំនេះឯងមានផ្លូវតាមភ្នំនេះតែមួយគត់ដែលអាចនាំទៅដល់ភូមិពួកគេបានណាអើយបាំងងឹតឆឹងចឹងចូលទៅមើលផ្លូវមិនឃើញអោះមិនអីទេចាំខ្ញុំធ្វើចន្លោះអុចបំភ្លឺឲ្យមិនបានទេអូលីយ៉ូតែមានភ្លើងសត្រូវរបស់ខ្ញុំមុខតែដឹងជាមិនខានទេណាមិនអាចដុតបានទេអេបើអញ្ចឹងតើទៅតាមងឹតអញ្ចឹងទៅអីអាអញ្ចឹងជាការល្អដែរទៅយើងតោះអើយនាំគ្នាទៅចោះខ្ញុំនៅចាំត្រង់នេះក្រែងលោមិនអីមិនទៅវាស្រួលចាប់តាយ៉ាងម៉េចខ្លាចឲ្យកូនទន្សាយត្រចៀកធំអីឈប់ឲ្យខ្ញុំឈួតឈួតអញ្ចឹងទៅមើលស្អប់ណែលឹកអាឲ្យពលឺឡើងមកកុំភ័យអីមកអាយអូយអូយចាំខ្ញុំផងណែប្រយ័ត្នប្រយែងផងដុំថ្មច្រើនណាស់ណាលឹកឡើងជិះលើខ្នងខ្ញុំមកអីអាកិនអាយ៉ាបធឲ្យត្រូវក្បែរមួយហើយអើយអាអីយ៉ាជំរាបសួរអ្នកស្រីអីអូយអូល្អណាស់ចង់ជួយនាំផ្លូវខ្ញុំហ៎ណែលឹកអាឯរងើយធ្វើហ្នឹងមកឆាប់ឡើងកុំអាផ្អើមពេពេកអស់ហើយគេអាចជួយយើងបានទេអាបានគេថាចាំទៅហៅគ្នាមកជួយបំភ្លឺផ្លូវឲ្យពួកយើងអូបើអញ្ចឹងជាការល្អហើយអញ្ចឹងនោះមកអញ្ចឹងមកអូអាដូចជាបន្លាយទឹកអញ្ចឹងណោះពិតណាស់ហើយមានប្រយោជន៍បំផុតក្នុងការរារាំងមិនឲ្យទឹកលិចបានទៀតផងណាហើយអរគុណហើយណារ៉ូសា អេផ្លូវតល់ហើយតាអាមិនក៏ទៅជាអញ្ចឹងណោះច្រឡំផ្លូវទីដឹងឲ្យយើងហ៎ច្រឡំផ្លូវអីអេអមានខ្យល់ខ្លាំងណាស់តើច្បាស់ជាមានច្រកចេញទៅក្រៅមិនខានទេមកយើងនាំគ្នាទៅមើលខាងនោះមើលមែនពិតជាអញ្ចឹងហើយផ្លូវនេះមុខจะចេញទៅក្បាលហុងទឹកជាមិនខានតើធ្វើមិនឡើងរួចទៅបើវារអិលមើលតែកញ្ចក់អញ្ចឹងនោះហ៎អើកុំបារម្ភអីទុកចិត្តលើខ្ញុំចោះឥឡូវមកខាងនេះណាប្រុងប្រយ័ត្នទាំងអស់គ្នាមីឡាត្រីលីទូហ្វេកុំទូមីឡាត្រីលីប៉ារ៉ាស្តាមិនក៏អញ្ចឹងហ៎មិនក៏អញ្ចឹងអើមិនអីទេសូសិលខុសក៏មិនដឹងតែមិនអីទេចាំសូមម្ដងទៀតឡាទីហ្វីកូមីត្រាលីរ៉ាស្តាអាយអាយអូអាយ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 តាទៅទៅដល់អាយអើយមើលទៅតសូម100ដងទៅឆាប់ដល់ឡាទីហ្វីកូមីត្រាលីរ៉ាស្តារ៉ាស្តា ការសូត្រសិលរបស់អូរីយ៉ូបានសម្រេចហើយពេលនេះពួកគេត្រូវរកប្រភពទឹកតទៅទៀត អើយល្អមែនតែនបើបានមកសម្រាប់វ៉ាកងពិតជាប្រសើរមែនហើយតិចស្រួលណាស់ យើងកំពុងតែនៅលើកំពូលភ្នំជាប្រភពទឹកបានមកពីទឹកកកសំឡីទឹកចេញពីកហៃថ្មធ្លាក់ចូលទៅក្នុងអាងតាមបន្លាយតូចៗអស់នេះហើយហូរចុះទៅចន្លងតាមបន្លាយធំនេះហើយប្រហែលជាមានបញ្ហាហើយបានជាហើយពួកលោកអណែអណែអ៊ីអឺអីអីអីប្រហែលជាដល់ពេលយប់ហើយបានជាមารណាខ្លាចទៅជាមនុស្សអញ្ចឹងនោះអីមែនហើយជួយប្រាប់រូបមន្តឲ្យខ្ញុំដឹងផងបានទេណានាង មានតែចិត្តអាក្រក់អី មកចុះតែមាត់អាងរកកន្លែងស្នាក់សិនទៅ ផឹកទឹកបន្តិចសិនអីហូជួយផងជួយផង អ្នកដែលយើងត្រូវការជួបគេគឺគេនេះហើយគេឈ្មោះអានេលីដូជាម្ចាស់ក្បាលហុងទឹកទាំងអស់ហើយគេជាអ្នកបញ្ជាទន្លេនៅអាហ្វ្រិកនេះគេក៏ចេះនិយាយភាសាមនុស្សដែរណាអសួស្តីលោកលេនីដូសួស្តីថ្ងៃនេះជាថ្ងៃអាទិត្យណាអ្នកកំឡោះមិនមែនជាថ្ងៃល្អសម្រាប់គ្រប់គ្នានោះទេ នេះមកពីលោកឯងពុតពេនពេកតែគុំនិយាយឈួតឈួតចឹងមើលតាំងពីអាកូនស្វានៅមកទីនេះវាចង្រៃតែរហូតមកនឹងណា ស្វាទូគម គេជាមិត្តរបស់ពួកឯងមែនទេ មិនមែនទេគេជាសត្រូវរបស់យើង សត្វចង្រៃនឹងវាខំយើងហើយយើងក៏ចេះតែធំឡើងធំឡើងតតែចង្អៀតបន្លាចទឹកនេះទៅណា អូអញ្ចឹងតើបានជាទឹកហូរចេញទៅក្រៅមិនរួចនោះត្រូវតែយកឯងចេញទៅបានមិនថាអញ្ចឹងហ៎ ខ្ញុំធ្វើតែឯងមិនកើតទេតតែអ្នកទាំងអស់គ្នាជួយខ្ញុំអាស្វានោះវាខំកន្ទុយខ្ញុំហើយពេលនេះជាតិពុលកំពុងតែឡើងលើបន្តិចម្ដងបន្តិចម្ដងហើយណា តើយើងធ្វើយ៉ាងម៉េចទៅ កាត់ខ្លួនខ្ញុំមកកណាត់នេះចោលទៅកុំឲ្យជាតិពុលវាឡាំមកលើបានចាប់ឡើងទៅ អើមិនកើតទេ មិនអីទេកាត់ចុះគ្មានឈឺហើយគ្មានគ្រោះថ្នាក់អ្វីទាំងអស់ខ្ញុំគ្រាន់តែជាសត្វដង្កូវទេតែបន្តិចវិជាហើយបញ្ញាប់ឡើងទៅវាកាន់តែឈឺររៀលខ្លាំងឡើងខ្លាំងឡើងហើយខ្ញុំមិនអាចជាម្ចាស់ខ្លួនឯងបានទៀតទេលឿនឡើងទៅ អើយ៉ាខ្ញុំកាត់ត្រង់ណាទៅ ត្រង់ពណ៌ក្រហមទៅជាតិពុលទៅត្រង់នោះហើយឆាប់ឡើងទៅឲ្យលឿនឡើងទៅ អើយអាយ៉ាអើយអើយអើយជួយផងអាយ៉ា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 ជួយជួយអាយ៉ា យើងអរគុណហើយ ហាហើយខ្ញុំសម្រាប់វាបានហើយមែនទេ លោកមិនអីទេលោកលេនីដូ យើងមិនអីទេខ្លួនខ្ញុំកំពុងតែស្រកទៅវិញហើយមិនយូរទេទឹកអាចហូរចាក់ទៅក្នុងចន្លងវិញបានហើយហើយខ្ញុំមិនដឹងថាត្រូវអរគុណពួកលោកបែបណាទេនេះ ជួយប្រាប់មើលតើពួកជាងដេកមានល្អិតនោះនៅណាទៅតើតែពួកគេបានដឹងពីអានកំបាំងស្បែកគ្មានរូបរាងណាអាចប្រាប់ខ្ញុំបានទេ តែប៉ុណ្្នឹងទេបានអំពិលអំពែក ហាហាស្បែកគ្មានរូបរាងតើជាស្អីទៅណោះ ជាងមានល្អិតទាំងនោះគឺជាកូនរបស់ខ្ញុំគេបានបញ្ចេញសរសៃសូត្រដើម្បីធ្វើជាស្បៃនេះគេត្រូវធ្វើរហូតតតែផុតជីវិតរៀងៗខ្លួនជីវិតធម៌ល្អតែមួយគត់យកស្បែកទឹកនេះទៅចន់អសម្បាកាលណាឯងគ្របវាលើខ្លួនគ្មាននរណាឃើញឯងទេតែតតែមនុស្សបរិសុទ្ធស្មោះត្រង់ដូចជាឯងទើបមានប្រសិទ្ធភាពពេលត្រឡប់ទៅវិញដើរតាមផ្លូវសូត្រនេះទៅតាមផ្លូវនេះពួកលោកគ្មានហត់នឿយឬជួបគ្រោះថ្នាក់អ្វីទាំងអស់ណើតែត្រូវប្រយ័ត្នបន្តិចព្រោះផ្លូវនោះមិនសូវមាំទាំទេធ្វើខ្លួនឲ្យបានស្រាលដោយសត្វឆ្លុះទើបអាចដើរកាត់បានណាកុំភ្លេចអស អាយ៉ាល្អណាស់តានាំគ្នាជិះមករណាទៅវាស្រាលទៅហើយមកត្រៀមហើយនៅអីយ៉ាប្រយ័ត្នណាលាសិនហើយ លាសិនហើយលេនីដូនៅឈប់សិនមិនត្រូវលួចចាប់អំពិលអំពែរបស់ខ្ញុំទៅទីណាលេភ្លាមមកឡើងឯងធ្វើហ្នឹងហ៎ អើគ្នាគ្រាន់តែធ្វើលេងឯតា ហេឯងនេះចាំច្រឡំមែនតើ សូមខ្មោចព្រាយបិសាចនៅទីនេះធ្វើឲ្យអំពិលអំពែទាំងអស់នេះឈួតឲ្យអស់ទៅ វីវ៉ហើយយើងភ្លើងឆេះផ្លូវសតអស់ហើយ សូមឲ្យរួចផុតទៅលើ អីអុយ អើយវិសកិច្ចមិនផុតវ៉ៃ នេះមកតែពីឯងហ្នឹងណា អូនោះណច្រកចេញចាំស្ដាប់រឿងតលឹកណាជារឿងពីរោះដាច់គេក្នុងលោកគាត់ដែរទាំងអស់ហ្នឹងគាត់យល់ទាំងអស់ខ្លាំងជាងពិភពលោកទៅទៀតគឺលក្ខរាត្រី បានហើយឈប់និយាយទៅ អាយ៉ាដនតើយើងមកវិញព្រោះឡើយហើយ វីបហើយពេលនេះ ណាហើយកុំភ័យអីនេះគឺសុគ្រីហេតើតែពី3នាទីវាផុតបាត់ទៅហើយណាមិនបាច់បារម្ភអីទេកុំភ័យអី បើងឹតពេលណាមករណានឹងខ្លាយទៅជាមនុស្សវិញហើយនាងក៏មានទម្ងន់ធម្មតាឡើងវិញហើយយើងមកជាធ្លាក់ក្នុងជួរទាំងអស់គ្នាជាមិនខានទេ អើយខ្ញុំច្បាស់ជាស្លាប់ហើយពេលនេះ អូលយោគឺយ៉ាងម៉េចទៅ Montanum ascendentus mega maximus rasta អាយអើយអើយម្យ៉ាងដែរតើដូចដើរកំសាន្តក្រោមពលឺប្រចាំអញ្ចឹងហើយមិនទៅហើយមករណាខ្ញុំមិនអីទេអេសំបាបងនេះណាសំបាឯងណែណាសំបាមករណាបាត់សំបាទៅហើយណាសំបា ណែឯរកយើងធ្វើហ្នឹងណា មកសំបាលោកខ្ញុំមកជួយផងសំបាអាយជួយខ្ញុំផង ឯងនេះចាំជាឈួតមែនគឺមកពីស្បែកទឹកនេះតើបានជាឯងមើលខ្ញុំមិនឃើញនឹងណាដឹងទេណែមើល មានអាណាឈួតគ្រាន់តែធ្វើពើតើ យ៉ាមិនអស់ក្បួនកុហកហើយឯណាមិនក៏មិនឃើញទឹកវិញហ៎ អេប្រាប់គេភ្លាមទៅថាបន្តិចទៀតទឹកនឹងហូរមកដល់ហើយប្រាប់គេភ្លាមទៅ អត់ប្រយោជន៍ទេហួសពេលសន្យាហើយខ្ញុំពិតជាត្រូវគេសម្លាប់ជាមិនខានទេ អីហេតុអីក៏ចាំបន្តិចមិនបាននោះ គេមិនព្រមចាំទេព្រោះគ្រូអាចារ្យថ្មីប្រាប់ពួកគេថាអ្នកទាំង3នឹងធ្វើឲ្យទេវតារក្សាទឹកដីកាន់តែខឹងខ្លាំងឡើងខ្លាំងឡើងហើយ អូអីយ៉ា ដល់ច្បាយរបស់ឯងវិញ អិនណាគេនៅខាងនោះគេទៅខាងឡាងប្រភពទឹកបាត់ទៅហើយ តាឯងធ្វើទៀតហើយតាគូក្រែងសន្យាថាឈប់រវីរវល់នឹងរឿងខ្ញុំទៀតហើយឥឡូវវាយ៉ាងម៉េចទៀតណាមើលនេះណែ អើយអើយសំបាសំបាអើយឯងនៅណាខ្ញុំពិតជាចង់គោរពតាមពាក្យសន្យាពិតមែនណាពិតមែនណាតែវាដូចជាមានស្អីជំរុញឲ្យខ្ញុំមិនដឹងទេមែនណាខ្ញុំសុំទោសផងទៅសំបាសំបា អេអ្នកមកជាមួយខ្ញុំទាំងអស់ត្រូវគេចាប់ហើយខ្ញុំមិនអាចជួយគេបានទេនេះក៏ព្រោះតែគ្មានទឹកនៅក្នុងចលងភ្នំឥឡូវនេះខ្ញុំឲ្យស្បែកនេះឲ្យទៅឯងជាស្បែកស័ក្តិសិទ្ធិតែតើធ្វើចិត្តឲ្យបរិសុទ្ធដូចខ្ញុំណា អឺឯងនិយាយជាការពិតមែនទេយកទៅស័ក្តិសិទ្ធិមែនណាឯងនឹងទៅជាអ្នកខ្លាំងពូកែទៀតផង អូអញ្ចឹងមើលខ្ញុំឃើញទេ អូអត់ទេឯងនៅណាឥឡូវនេះ អត់ឃើញពិតមែនណា កាគូកាគូយើងនឹងចាប់ឯងឲ្យបាន ហាគ្មានណាចាប់យើងបានទេវើយតែប៉ុណ្ណេះអញនឹងគ្រប់គ្រងទន្លេនីលគ្រប់គ្រងភូមិឋានហើយបន្តិចទៀតគ្រប់គ្រងលើអាហ្វ្រិកទាំងមូលទៀតផង នោះវាចាប់វាបានវិញវាមិនទាន់ងាប់ទេចាប់វាបាន អេឈប់សិនឈប់សិនចាំស្ដាប់សម្ដីគ្រូអាចារ្យថ្មីមហាកាគូនិយាយសិនណាអ្នកទាំងអស់គ្នាយើងមានមុនសិលស្មើនឹងព្រះអាទិទេពដែរឆាប់លុតជង្គង់សំពះយើងភ្លាមទៅ ទឹកបានហូរធ្លាក់ចុះទៅក្នុងចលងមនុស្សសត្វទាំងអស់រីរាយណាស់លើកលែងតែការគូម្នាក់ប៉ុណ្ណោះលាសិនអើយ លា អើយលាសិនអើយ លា តាសូមសរសើរពួកចៅទាំងអស់ចំពោះការសម្រេចបេសកកម្មនេះអរគុណទាំងអស់គ្នាតាសូមអរគុណតាគូផងដែរគឺជាក្មេងឆ្លាតយល់ដឹងពីផ្លូវដែលបដូរពណ៌តែតាបន្ទោសបន្តិចចៅមិនគួរធ្វើផ្ដេសផ្ដាសសោះគេវានឹងស្លាប់ដោយសារអីណាហើយបានសុំទោសផងលោកតាតែខ្ញុំរៀងចាលហើយខ្ញុំនឹងកែប្រែទាំងអស់ខ្ញុំយល់ដឹងបានច្រើនណាស់ឥឡូវនេះ ពិតមែនទេ ម៉ានពិតមែនណាបើមិនជាលោកតាខ្ញុំស្បែកទឹកនេះមើលខ្ញុំពិតជាប្រែប្រួលមែនណាលោកតាឲ្យខ្ញុំសាកមើលបន្តិចទៅ បានហ៎នេះសាកមើលទៅអញ្ចឹងហ៎នេះ ហឹមអ่ะហឹម សំបាបានបង្ហាញឲ្យឃើញថាភាពក្លាហានរបស់គេជាប់ស្ពឹតដូចជាស្បែកសត្វឯបេះដូងរបស់គេក៏ទន់ភ្លន់ដូចជាសរសៃសូត្រដែរ សំបាសំបាចេញភ្លាមមកមិនបាច់ប្រឹងពន់ទេអូនដឹងថាបងពិតជានៅទីនេះ តែបង អេបើសិនជាអ